នៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខាងមុខនេះសូមជូនពរប្រជាពលរដ្ឋខ្មែរគ្រប់រូបសូមមកជួបតែសេចក្តីសុខសេចក្តីចម្រើននិងសុភមង្គលគ្រប់ក្រុមគ្រួសារមីណាសាណូដៃស្គីណាវ៉ាន់ TV អរី One TV is my favorite pay TV in Cambodia. I love One TV. I love Cambodia. I love One TV. រីករាយមហាសង្ក្រាន្ត2014ការដូរពិសេសពី One TV លោកអ្នកចំណាយត្រឹមតែ100ដុល្លារប៉ុណ្ណោះនឹងទទួលបានប្រអប់ One TV មួយជាមួយនឹងការទស្សនារហូតដល់80ប៉ុស្តិ៍ពេញមួយឆ្នាំ One TV នាំពិភពទាំងមូលជូនលោកអ្នក